ចាប់តាំងពីពេលគុជក្រហមព្រះបែកមករឿងរ៉ាវនេះបានចាប់ផ្ដើមហើយមួយប៉ព្រិចភ្នែកបានស្លាប់រស់ជាច្រើនដងការប្រសិទ្ធតាបាយកលទេពធីតា500ឆ្នាំមកនេះគ្រូបិសាចជាទទួលការគ្រប់ពីប្រជារាស្ត្រយ៉ាងខ្លាំងបិសាចនោះហេតុអីត្រូវទទួលជោគវាសនានៃការស្លាប់បិសាចមានល្អមានអាក្រក់ប៉ុន្តែបើសម្រាប់គ្រូបិសាចនិងប្រជារាស្ត្រប្រកាសជាអាក្រក់ខ្ញុំគ្រាន់តែធ្វើអ្វីដែលខ្ញុំគួរធ្វើប៉ុណ្ណោះឯងកំពុងគម្រាមយាយឯងឯងគ្រាន់តែជាកូនអុកមួយគ្រាប់មានឱកាសតែម្ដងគត់មិនថាជោគជ័យឬក៏អត់ទេត្រូវទៅសាកមើលសិនចេញទៅណាគ្មានអ្វីគួរឲ្យខ្លាចទេអ្វីទៅល្អអាក្រក់អ្វីទៅសោះខ្មៅត្រីខុសខ្ញុំគឺជាព្រះបើព្រមលិខិតបែបនេះមិនស្លាប់មិនវិនាអ្នករៀបរៀងខ្ញុំនាំគ្នារត់ទៅរត់ទៅខ្ញុំទៅប្រឆាំងឲ្យដល់ទីបំផុតអំពើអាក្រក់នឹងត្រូវបញ្ឈប់ថ្ងៃនេះបើអញមិនស្លាប់ខ្ញុំអ្នកស្លាប់ចូលទាំងអស់គ្នាទៅខ្ញុំជឿថាមនុស្សជាអ្នកកំណត់វាសនាបាទទូអ្វីតែអជុតិធម៌ទេពរិរាំងកំចាត់ទេពរឿងត្រកោអ្នកប្រហាខ្លានឹងគុកនឹងមានសារជូនទស្សនាក្នុងពេលឆាប់ៗនេះ